ជាសនបានមកដល់ហ្វារ៉ាថ្ងៃជួបគ្នាជាមួយនឹងភេទទី4នៃជីវិតបន្តយូររបស់យើងឡោមើលឡោមើលទីហើយI create to inspire Idol I confidentដែលកាលពីភេទីបងយមានហើយកំពុងមនុស្សខំរត់តាមលាវក៏បតែបានទៅឈឺចាប់តែប៉ុណ្ណោះឈឺទាំងចិត្តឈឺទាំងកាយនៅពេលនេះមានរបួសដៃទៀតផងពេលឡើងក្បាលមកដល់រឿងមហាពីកំពុងមនុស្សកំពុងតែរកទិញនំប៉័ងនៅពេលហ្នឹងក៏បានជួបជាមួយនឹងសែនគេក៏មកទិញអីនៅទីនេះផងដែរសែននិយាយរឿងដងទៅកាន់កំពុងមនុស្សតែលោកមកទីនេះធ្វើអ្វីដើម្បីយកចិត្តនរណាគេម្នាក់មែនទេដោយសារនៅទីហ្នឹងនៅចិត្តផ្ទះរបស់លាវនេះគ្នាកំពុងនោះសុទ្ធតែការសែនវិញចូលលោកនៅធ្វើអីនៅទីនេះដែរអ្នកចិត្តខាងសែនបានប្រាថ្នាខ្ញុំរស់នៅទីនេះតែម្ដងគឺខ្ញុំរស់នៅជាមួយនឹងលាវធ្វើឲ្យកំពុងមនុស្សខកចិត្តតែម្ដងសែនបានបន្តទៀតថាលោកមិនចាំបាច់បារម្ភនោះទេលាវគឺតែនៅមានខ្ញុំនៅចិត្តនាងរហូតហ្នឹងអញ្ចឹងហើយលោកកុំបារម្ភអីកំពុងមនុស្សបានប្រតិកម្មសែនវិញថាទោះបីលោកនៅចិត្តនាងពិតមែនតែលោកមិននឹងថានាងគិតអ្វីនោះទេលោកអត់តែនឹងថានាងចូលចិត្តញ៉ាំអ្វីផងហ្នឹងខ្ញុំស្គាល់នាងតាមរៀននៅជាមួយគ្នាក្មេងៗម្ល៉េះខ្ញុំដឹងថានាងចូលចិត្តអ្វីដែលពេលហ្នឹងកំពុងមនុស្សកាន់នំប៉័ងទៅសែនឆក់នំប៉័ងហ្នឹងចេញពីដៃកំពុងមនុស្សហើយគេក៏បានអរគុណទៅកាន់កំពុងមនុស្សដែលប្រាប់ថាលាវកំពុងតែចូលចិត្តអ្វីដោយសែនគេចង់ចេញទៅហើយតែកំពុងនោះមិនទាន់អត់ចិត្តនោះទេទៅគេក៏បានរត់ទៅតាមហើយនៅពេលនេះសែនបានប្រតិកម្មគេថារឿងរ៉ាវដែលកើតឡើងចំពោះលាវហាក់ដូចជាប្លែកប្លែកក៏ព្រោះតែគេស្គាល់ម៉ាក់យូហើយម៉ាក់មិនជាមនុស្សបែបនេះនោះទេដោយសោះសុខគេផ្លាស់ប្ដូរការគិតរបស់គេអញ្ចឹងណាគេសារភាពប្រតិកម្មលាវទៅពេលលាវយល់ព្រមគេបែរជាប្រែប្រួលទៅវិញហើយម៉ាក់គេក៏មិនជាមនុស្សឆ្លាតដែលអាចរករូបភាពចាស់ចាស់របស់លាវឃើញយ៉ាងងាយស្រួលនេះផងដែរច្បាស់ជាមាននរណាគេម្នាក់ជួយគេជាមិនខានទៅនៅពេលនេះកំពុងនោះក៏ចាប់អារម្មណ៍ដូចជាសែនអញ្ចឹងហើយគេក៏ដឹងផងដែរថាម្នាក់នោះគឺជានរណាគេគឺជាហ្វេទៅបន្តប៉ុណ្ណឹងយប់ឡើងកំពុងនោះក៏ពន់នៅសារជាតតងជាមួយនឹងហ្វេដែលនៅពេលដែលហ្វេផុសរੂជាមួយនឹងលាវនៅពេលនោះក៏មានកំមន់ជាច្រើនចង់ដឹងមុខមាត់ចាស់របស់លាវហើយនៅពេលដែលកំមន់ណានិយាយអក្រក់ៗពីលាវគឺកំពុងនោះរីផតចោលទាំងអស់បន្តប៉ុណ្ណឹងប្រសាឡើងក្បាលម្ដងអ្នកគ្រូហៅពួកគេទៅពីនេះទៅដោះស្រាយទៀតហើយអ្នកគ្រូកំពុងធ្វើការស្ដីបន្ទោសទៅកាន់ម៉ែក៏ព្រោះតែគេគម្រាមលាវដោយមូលហេតុមិនសមរម្យរបស់គេម៉ែក៏បានតវ៉ាថាការពិតទៅគេអត់ចង់បញ្ចេញរូបទាំងអស់នោះទេតែអ្នកគ្រូក៏បាននិយាយកាត់គេហើយធ្វើការស្ដីបន្ទោសទៅកាន់កំពុងមនុស្សម្ដងយើងនឹងតែឯងចង់ជួយមិត្តភ័ក្ដិរបស់ឯងតែឯងក៏មិនគួរអង្គបញ្ហាជាមួយនឹងអ្នកផ្សេងដែរការប៉ះប្រាំអំពើសាមិនជាដំណោះស្រាយនោះទេអ្នកគ្រូបានដកចំនួន20បន្ទុកពីកំពុងមនុស្សចំណែកម៉ែអ្នកគ្រូគឺផ្អាកការសិក្សារបស់គេមួយរយៈសិនម៉ែក៏បានតវ៉ាថាគេគឺជាសិស្សច្បងនឹងអ្នកគ្រូអ្នកគ្រូបានប្រាថ្នាសិស្សច្បងនឹងហើយដែលគាត់ទៅដាក់ទោសជាងគេឲ្យធ្វើជាគំរូដ៏ល្អសាតើនៅពេលនឹងកំពុងនោះប៉ះទៅកាន់អ្នកគ្រូថានេះប្រហែលជាមែនកំហុសទាំងស្រុងរបស់ម៉ែនោះទេដោយកំពុងមនុស្សជួយការពារម៉ែតែម៉ែក៏បានប្រាថ្នាយើងមិនត្រូវការណាត់ពីឯងនោះទេកុំសំណាញ់អីម៉ែក៏បានចោលចេញទៅកំពុងនោះក៏បានតាមគេដោយកំពុងនោះចង់សួរបញ្ជាក់ទៅកាន់គេតែគេបានឧថតចាស់ចាស់របស់លាវពីណាព្រោះបើសិនជាម៉ែគេព្រមសារភាពទៅគេអាចប៉ះទៅកាន់អ្នកគ្រូអ្នកគ្រូនឹងជួយសម្រាលទោសរបស់គេដោយម៉ែក៏បានប្រាថ្នាគេទទួលបានពីអ្នកប្រើប្រាស់សូសមេឌៀម្នាក់ដែលគេក៏មិនដឹងដូចគ្នាដែលអ្នកដែលផ្ញើរូបនោះមកកាន់គេគឺមានឈ្មោះថា Fae Fan អញ្ចឹងហើយមានថា account ដែលផ្ញើរូបមកកាន់ម៉ែគឺជា account fan របស់ Fae នេះឃើញទៅកាលនៅពេលនេះគេចូលទៅក្នុង Discord របស់ Fae អែនក៏បានមកដល់សួរទៅកាន់កំពុងនោះមានបែបជួយបានដែរឬទេកំពុងនោះបានប្រាប់តាមនឹងទៅចេះហើយនៅពេលនេះពួកគេទៅពីអ្នកគឺដឹងទាំងពីរទៅនៅពេលនេះពួកគេក៏ពោលថាមានកម្រងហើយក៏ពោលពួកគេថា account fan របស់ Fae គឺជា Fae ជាអ្នកគ្រប់គ្រងពួកគេក៏បានមករៀនតាមធម្មតា Fae ឃើញកំពុងនោះបានអរគុណកំពុងនោះដែលជួយលាវហើយបានប៉ះទៅកាន់អ្នកគ្រប់គ្នាជួយទៀតដៃផងដែរអាយមកបានប៉ះទៅកាន់កំពុងនោះកំភ្លេចអរគុណគេផងព្រោះគេថតវីដេអូមួយហ្នឹងហើយផុសនៅលើ social media បានជាល្បីបែបនេះតែ fan ប៉ះទៅកាន់គេថាគួរផុសនោះទេក៏ពោលថានេះមិនជារឿងល្អឡើយចំពោះលាវដឹងថាញ់លៀនមករៀននៅទេរសារបញ្ហាកាលពីថ្ងៃមុនលាវក៏ពន់ទៅគេនៅផ្ទះធ្វើមិនដឹងពេលនោះក៏មានគេក៏ទ្វាបើទ្វាមកគឺជាសែនសែនមកបូលាវទៅរៀនជាមួយនឹងគ្នាក៏ពោលថាថាលាវហ៊ានទៅរៀនដោយសែនបាននាំលាវមកកន្លែងមួយដែលពោពេញទៅដោយផ្កាសស្អាតមែនតើដែលនេះគឺជាកន្លែងរបស់លោកពូណាំនោះទេក៏តែសារកកសើឡើងមកខាងលើនេះទើបសែនគេចូលមើលទីនេះច្រើនជាងគាត់ទៅទៀតសែនប៉ះទៅកាន់លាវថាចាំមកចង់ឃើញនាងរៀនធ្លាក់លេខនោះទេចឹងហាក់យ៉ាងខ្ញុំជួយមករៀននាងទៅពួកគេទៅពីនេះនិយាយគ្នាលេងបន្តិចទើបនៅពេលនេះសែនបាននឹងថាក៏ពិតទៅលាវចង់ធ្វើជាអ្នកបង្កើតទឹកអបម្នាក់ហើយគេក៏មានចំណេះខាងនៅផងដែរទៅនៅពេលនេះគេនាំលាវចូលទៅខាងក្នុងតែម្ដងដោយចូលមករកខាងក្នុងគឺប៊ុំប៊ុំប៊ុំលាវឃើញហើយបើស្ញាប់អាមែនតើក៏ពុទ្ធមានឧបករណ៍ជាច្រើនដូចជាគ្រឿងផ្សំច្រើនសម្រាប់ធ្វើទឹកអប់ដែលលាវក៏នឹងឃើញរបស់របរទាំងអស់នេះភ្លៀងធ្វើខ្លួនហាក់ដូចជាមានជីវិតឡើងវិញអញ្ចឹងស្រស់ស្រាយមែនតើ
ហើយលឿធ្វើអីក៏ធ្វើទៅយ៉ាងកាត់មកខាងកំពូលមនុស្សរបស់យើងវិញនៅពេលនេះពួកគេទៅពីអ្នកកំពុងតែព្យាយាមធ្វើយ៉ាងណាឲ្យពួកគេចាប់បានថា Fae គឺជាអ្នកកាន់ account ម្នាក់ហ្នឹងចំណាយមកវិញគេកំពុងតែសង្ស័យកំពូលមនុស្សលួចស្រឡាញ់ Fae ដូចសារតែឃើញថាកំពូលមនុស្សតាំងពីចូលថ្នាក់មកមើលតែ Fae នោះទេកំពូលមនុស្សក៏បានឆាននៅក្នុងក្រុមរបស់ Fae ហើយនៅពេលដែលឃើញ account របស់ Fae សັບតែឃើញ Fae កាន់ទូរស័ព្ទកំពូលមនុស្សក៏ព្យាយាម comment ទៅធ្វើយ៉ាងណាឲ្យ account របស់ Fae ចូល reply គេហើយនៅពេលនោះពួកគេក៏បានឃើញដៃរបស់ Fae ពិតជាកំពុងតែចុចពិតមែនអាខាហ្វេនរបស់ហ្វេមានឈ្មោះថា Fairy Fae ដោយចៃដនពេលបែដនទៅហើយទៅនៅពេលនេះពួកគេច្បាស់ថាម្នាក់ដែលកាន់ account របស់ Fae គឺជា Fae ហ្នឹងឯងទើបមិនចាំយូរទេក៏ពុំនៅក្បាលកោចចេញពីតុកដកទូរស័ព្ទ Fae តែម្ដង Fae ក៏ធ្វើពើពើតែលោធ្វើយ៉ាងទៅអីកំពុំមនុស្សកំពុំនៅក្បាលរៀបរាប់ជាងទៅថាគេតាមដានយូរហើយគេធ្វើអញ្ចឹងធ្វើអញ្ចឹង bla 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 តែសត្វទៅនៅពេលនឹងទូរស័ព្ទនៅដៃរបស់គេសោះ account Fae របស់ Fae បាយក៏ពុំនៅផ្ញើនៅក្នុងក្រុម Discord ទៅវិញទើបក៏ពុំមនុស្សខ្មាស់គេភ្លាមនៅកន្លែងកាត់ហេតុអ្នកគ្រូក៏បានសួរ Fae បានប្រថាមនៅនៅទីនេះគ្រូមិត្តភ័ក្តិរបស់ខ្ញុំក៏នៅយកច្រឡំជាមួយខ្ញុំតែប៉ុណ្ណោះហ្វេនបាត់តែកែកំពុំនៅថាចំណានថាលោសអបខ្ញុំក៏តែបើសិនលោធ្វើរបែបនេះពេលវាហាក់ដូចជាជ្រុលហួសហេតុពេកហើយកំពុំនៅក្នុងរឿងនេះអាចដូចក្នុងរឿងកូរ៉េទេគេមានសកម្មភាពច្រើនគេនិយាយច្រើនកំពុំនៅក្នុងរឿងកូរ៉េគេសិននិយាយឡាយនិយាយលើគេអត់ខ្វល់ទេម្ដងកំពុំនៅតែម្ដងចេះមិននឹងកំពុំនៅគេមកតែងទឹកសាទៅនៅពេលនោះហ្វេក្រាមរកគេតែលោកចាំមានបញ្ហាជាមួយនឹងខ្ញុំមែនទេតែហើយយាយលោកចាំប្រកាន់ខ្ញុំបែបនេះកំពុំប្រថាចាំបានចាំប្រកាន់នេះទេខ្ញុំក៏នៅរកផោតាមបន្តមកតែប៉ុណ្ណោះដើម្បីបោអាក្រាតនាងកំពុំនៅក៏ចង់ចោលចេញទៅហ្វេក៏បានហៅគេឈប់តែលោកចង់សុំទោសខ្ញុំទេឬវាប្រហែលជាលោកបើសិនលោកអាចតែងទៅដល់កោជួខ្ញុំផាកំពុំនោះក៏នៅតែខ្វល់ក៏ចង់ចាក់ចេញទៅចំណាយមកវិញនៅពេលនេះក៏ជួជ្រើមហើយដល់កំពុំនោះធុញនឹងពាក្យញ៉ែញ៉ៃខ្លាំងពេករបស់ហ្វេទៅគេហៅលើតែឲ្យហ្វេនៅមកចាក់ចេញនៅពេលនោះទៅតែងខ្លួនហ្នឹងទៅពេលនៅពេលរបស់ហ្វេក៏បានឃើញផងដែរទៅនៅពេលនេះពួកគេកាន់តែយកច្រឡំទៀតហើយតែគេប៉ារ៉ៃរវាយមែនទេហ្វេបានប្រាថ្នាគេមានប៉ារ៉ៃខ្ញុំណាគេក៏នៅឲ្យលុយខ្ញុំដើម្បីតែទៅដល់កូផតតែប៉ុណ្ណោះកូម៉ារ៉ៃហ្វេចូលចិត្តធ្វើឲ្យគេយកច្រឡំមែនតែនកូននឹងចំណាយមកវិញនៅពេលនេះខឹងខឹងខឹងមែនតែនម្ដងឯខណ្ឌកំពុំនោះកំពុងតែញ៉ែហ្វេអាលាវវិញនៅពេលនេះកំពុងតែធ្វើការយ៉ាងសប្បាយរីករាយសែងសើទៅកាន់លាវតែទំនេរទៅទេនៅល្ងាចនេះកំពុងតែគេទៅបានអញ្ជើញទៅក្នុងកម្មវិធីសម្ពោធទឹកអប់មួយទៅលាវក៏បានទៅចូលរួមម្ចាស់ទឹកអប់នោះទីទៀតអ្នកគ្នាដែលហៅថាជាលណាគេដែលម្ចាស់ប្រែទឹកអប់មួយនេះមានឈ្មោះថាណាសេលីនដែរហើយណាសេលីនដែរគឺជាអាយដលម្នាក់របស់លាវផងដែរនាងស្រឡាញ់តាំងពីក្មេងៗមកម្ល៉េះដែលធ្វើដំណើរទៅកាន់កម្មវិធីបណ្ដាសែងកំពុងនិយាយបន្តកាន់លាវបណ្ដាអំពីទឹកអប់ដែលមើលទៅកាន់សែងគេយកដឹងពីការផលិតទឹកអប់ច្រើនមែនទែនហើយនៅពេលនេះពួកគេក៏បានមកដល់ហើយមើលទៅគឺគួរឲ្យចាប់អារម្មណ៍មែនទែនសែងបានបបួលលាវថតរូបជាមួយនឹងគ្នាពួកគេទៅពីនេះក៏បានថតរូបជាមួយនឹងគ្នាហើយនៅពេលនេះសែងបានជួបជាមួយនឹងអ្នកស្គាល់ទើបលាវក៏សុំដើរមើលតែម្នាក់ឯងសិនហើយនៅពេលនេះក៏ឃើញទឹកអប់មួយដែលមានឈ្មោះថា Reunion វាមានន័យថាការជួបជុំគ្នាលាវក៏បានបាញ់យកមកហាត់ដែលក៏នៅហាត់សែងបានដឹងបាត់ទៅហើយតែមានន័យអ្វីគេផលិតឡើងពីអ្វីខ្លះចឹងណាខ្លួនអាចចងចាំបានហើយលៀនប្រាប់តែថាខ្លួនធ្លាប់មើលការសម្ភាសរបស់អ្នកសៃលីនដាតាំងពីខ្លួននៅក្មេងដែលអ្នកសៃលីនដាបាននិយាយថាខ្លួនទឹកអប់គឺជាសម្រស់ដែលមិនអាចមើលឃើញខ្លួនទឹកអប់អាចធ្វើឲ្យយើងកាន់តែតាក់ទាញដែលមិនគិតពីរូបរាងកាយរបស់យើងដែលមិនគិតពីសម្បកកាយរបស់យើងហើយនេះមិនជាភាពសោះសាដែលនៅគ្រប់គ្នាអាចមើលឃើញនោះទេលុះតើតែពួកគេបាក់បែកដូងបាក់ចិត្តរបស់ពួកគេនៅពេលដែលពួកគេនៅចិត្តយើងទើបអាចដឹងវាបានពេលអស់នេះមានឥទ្ធិពលដល់ជីវិតរបស់លៀមមកដល់សពថ្ងៃនេះសត្វទៅនៅពេលនោះគឺ surprise តែម្ដងTo inspire. Idol. I confident.សត្វទៅនៅពេលនោះគឺ surprise តែម្ដងញ៉ាសេលីនដាក៏បានមកជួយក្នុងកម្មវិធីនេះផងដែរដែលលៀមមិនដឹងនោះទេក៏ពោលតែសែនអត់ប្រាប់ហើយនៅពេលដែលគាត់លឺលៀមនិយាយពីទាំងអស់នេះធ្វើឲ្យគាត់ចាប់អារម្មណ៍ជាមួយនឹងលៀមទើបគាត់មកនិយាយលេងជាមួយនឹងលៀមហើយលៀមវិញក៏ពោលតែភិតភ័យហើយជប់ idol ហើយនៅពេលនេះក៏បានហៅគាត់ទៅឡើងវេទិកាញ៉ាសេលីនដាបានធ្វើការថ្លែងសង្ខរកថាអ្វីដែលគាត់និយាយនោះគឺជាអ្វីដែលលៀមនិយាយអំបញ្ញមិញនេះគាត់ប្រតិកម្មអ្នកគ្រប់គ្នាថានៅពេលដែលគាត់មកដល់ទីនេះគាត់រត់ដឹងនោះទេថាគាត់និយាយពីអ្វីតែនៅពេលលឺក្មេងសេមនិយាយអំបញ្ញមិញនេះទើបធ្វើគាត់នឹងថាគួរតែនិយាយពីអ្វីគឺគាត់និយាយបែបនេះសំដៅមកកាន់លាវនឹងឯងធ្វើឲ្យលាវស្វាចិត្តតែម្ដងបន្ទាប់ពីនិយាយចប់អ្នកសេលីនដាក៏បានមកជួយជាមួយនឹងលាវអរគុណលាវម្ដងទៀត
ដែលលៀវពិតជាស្បាច់ចិត្តខ្លាំងមែនតែនសែងបានប៉ាតកម្មលៀវផងដែរគេក៏ស្បាច់ចិត្តដូចគ្នានៅពេលដែលឃើញ fan ជួបជាមួយនឹង idol លៀវប៉ាតកម្ម fan មិនថាចាំមើលទៅថ្ងៃណាមើលខ្ញុំនឹងខ្លាចដូចជាអ្នកស្រីអញ្ចឹងតើលោកចាប់រំធ្វើជា manager របស់ខ្ញុំដែរឬទេអ្នកស្រីលៀវសើទៅកាន់ពួកគេតែម្ដងតើពួកឯងទៅពីនេះក៏ពោតញ៉ាយគ្នាមែនទេខ្មែងខ្មែងសម័យនេះញ៉ាយគ្នាអញ្ចឹងឬអ្នកស្រី Linda ក៏ដឹកដនទៅកាន់សែនថាកុំជឿទៅចិត្តអាប៉ែសែននឹងឯសោះកាលពីនៅប្រាំងគេញ៉ាយមកដែរជាច្រើនសែនក៏បកាយភ្លាមភ្លាមនឹងកលៃកាត់ហេតុខ្ញុំអត់នោះទេខ្ញុំស្មោះត្រង់អត់ចេះញ៉ាយណាគេហ្មងដឹងនិយាយគ្នាលេងមួយស្ទូអ្នកស្រី Linda ក៏បាននឹងថាលាវកំពុងតែរៀនឆ្នាំទី1ទើបគាត់ចាប់រងជាមួយនឹងលាវតែម្ដងហើយបានសើទៅកាន់លាថាទំនេរទេចង់ញ៉ាំអីជាមួយគ្នាផឹកបន្តិចទួយសែនគេក៏ចង់ទៅក៏បតែអ្នកស្រី Linda បថាទៅឲ្យនារីគេដាក់លេងតែគ្នាគេបានហើយដែលកាប់តែអ្នកស្រីក៏ចង់សួរតាក់តងជាមួយនឹងមនុស្សម្នាក់ថាតិចទៀតអ្នកគ្នានឹងដឹងហើយថាមើលអ្នកស្រីក៏បានសួរតែស្គាល់មិត្តភក្តិច្រើនទេលៀនបថាអត់ផងខ្ញុំទៅទៅចូលរៀននៅទេសាលាមួយហ្នឹងហើយណាមួយខ្ញុំមិនសូវចូលរួមក្នុងកម្មវិធីរបស់សាលាឡើយអ្នកស្រីក៏សួរតែម្ដងអត់ចូលចិត្តមែនទេតែលៀនបន្តការក៏តាមតងថាខ្ញុំអត់តន់ជាពីមុខនោះទេមុខរបស់ខ្ញុំវាកាត់ស្ទើរតែទាំងស្រុងលៀនក៏បានសុំទោសដល់ខ្លួនគ្មានចំណុចចិត្តគ្រប់គ្រាន់តែនៅពេលលឺពាក្យរបស់អ្នកស្រីលីនដានិយាយថាខ្លួនគឺជាសម្រាប់មួយដែលយើងមិនអាចមើលឃើញដែលពេលមួយនឹងមានឥទ្ធិពលជីវិតរបស់ខ្លួនហើយខ្លួនតែនៅនៅជាមួយនឹងពាក្យមួយនេះអ្នកស្រីលីនដាបន្តការលៀនបានថាកុំបារម្ភអីនៅពេលគាត់ចាប់បានប្រែមួយនេះឡើងនៅពេលនោះគឺមានបញ្ហាជាច្រើនទាំងផ្លូវកាយនិងផ្លូវចិត្តដែលប្រែទាំងអស់របស់អ្នកស្រីលីនដាមានឈ្មោះថាឡាដិកស៊ីមហើយនៅពេលនោះមានមនុស្សម្នាក់ខឹងជាមួយនឹងគាត់ទៀតផងហើយគាត់ថានតែមិនតន់នឹងទៀតថានៅពេលនេះគេខឹងជាមួយគាត់ទៀតឬអត់តើនៅនឹងកម្មខាងកំពុលមនុស្សដែលនៅពេលនេះគេកំពុងតែរកកន្លែងជួបគ្នាជាមួយនឹងអានដោយកំពុលបាតកម្មកំពុលនោះថាណាគេទៅធ្វើរឿងឯងនោះទេហើយហ្វេមនុស្សអាមែនកំពុលណាគេទៅងាយសួរឲ្យឯងបោកគេបានណាពួកគេក៏រកកន្លែងគួយញ៉ាំអីជាអ្នកណាសេលីនដាវិញនៅពេលនេះលៀនសើទៅកាន់គាត់តាមនោមអ្នកដែលខឹងគាត់នឹងគឺជាសន្សានរបស់គាត់មែនទេតែអ្នកស្រីក៏បានប្រថាមិនមែននោះទេគាត់ប៉ះទៅកាន់លាវថានាងប្រហែលជាស្គាល់គេសត្វតែពេលនោះកំពុងមនុស្សក៏បានចូលមកដល់អ្នកស្រីលិនដានៅពេលដែលឃើញកំពុងមនុស្សក៏ហាក់ដូចជាភ្ញាក់អាចជាខ្លាំងហើយរឿងរបស់យើងក៏បានចាប់ទៅត្រឹមនេះឯងមូលហេតុហ្នឹងគឺកំពុងមនុស្សជាកូនប្រុសរបស់គាត់ប្រាប់ឲ្យហើយតែម្ដងទៅក៏ពោលទៅភាគក្រោយក៏ពិតជាឡំនៅខ្លាំងមែនតើម៉ាក់ជោគជាមួយនឹងកូននោះនេះអ្នកនេះយើងចាំមើលដល់គ្នាតែកំពុងមនុស្សខាងគាត់រសារតែរឿងអ្វីវាមានរឿងអ្វីកើតឡើងខ្លះនៅក្នុងក្រុមគ្រួសាររបស់កំពុងមនុស្សកុំភ្លេចដាក់បទថ្មីរបស់ខ្ញុំបាទផងទើបតែចេញហ្នឹងឯងលុយមែនតើបទមួយហ្នឹងប្រួរខ្លាំងអរគុណ